បាទសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាខ្ញុំបកករណាខ្ញុំបាទសូមគោរពថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុទ្ធបរិស័ទទាំងអស់ទោះនៅទីជិតឆ្ងាយក្តីដោយសេចក្តីគោរពនិងការរាប់អានបាទថ្ងៃនេះដែរខ្ញុំសូមលើកយកនៅឆ្នាំទាំង12ដែលមានរាសីខ្ពស់មធ្យមនិងទាបដែលយើងហៅថារាសីខ្ពស់រាសីកណ្ដាលឬក៏រាសីស្រកចុះបាទនៅក្នុងឆ្នាំទាំង12នេះទៅតាមលំដាប់លំដោយហើយប្រសិនណាបើជាបងប្អូនបានស្ដាប់នៅកម្មវិធីនេះហើយត្រូវនឹងឆ្នាំដែលបងប្អូនកើតហើយនឹងថ្ងៃនេះដែរក៏គួរកបីដើម្បីជៀសវាងឬក៏ធ្វើនៅមង្គលការងារផ្សេងទៅតាមអ្វីដែលខ្ញុំបានប្រាប់បាទព្រោះនេះជាក្បួនតម្រាពីបុរាណដែលបានចែងទុកមកសម្រាប់ឲ្យកូនចៅប្រកបនៅជ័យមង្គលលាភសិរីសួស្តីធ្វើការងារអ្វីៗបានប្រកបទៅតាមសេចក្តីប្រាថ្នាសូមអញ្ជើញស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំជូតបាទរិស័យថ្ងៃស្អែកគឺមធ្យមបាទពណ៌សំណាងរបស់លេខសំណាងរបស់បងប្អូនគឺ485ហើយចំណែកពណ៌សំណាងគឺពណ៌ខៀវនិងពណ៌លឿងអញ្ចឹងបងប្អូនកុំភ្លេចខមមិនលេខ485ហើយនឹងស្អែកហ្នឹងគឺត្រូវស្លៀកសម្លៀកបំពាក់ពណ៌ខៀវឬក៏ពណ៌លឿងដើម្បីទទួលនៅជោគជតារិស័យឬក៏ហៅថាកាត់ឆុងបាទថ្ងៃហ្នឹងមិនឡើងមិនចុះទេគឺមធ្យមអញ្ចឹងយើងឡើងក៏មិនឡើងចុះក៏មិនចុះអញ្ចឹងការងារអ្វីៗគឺយើងប្រកបទៅដោយរលូនមិនមានអ្វីប៉ះពាល់ទេអញ្ចឹងសូមរងចាំសម្ដាប់ដូចតទៅបាទឆ្នាំជូតសម្រាប់បងប្អូនដែលកើតឆ្នាំជូតធាតុទឹកពងទេវតាប្រុសថ្ងៃនេះរាសីមធ្យមសម្រាប់ការរស់នៅប្រចាំថ្ងៃដំណើរជីវិតរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺមានបញ្ហាមិនសូវជាល្អទេបាទមានបញ្ហាផ្ទាល់ខ្លួនខ្លះចូលមកយាយខ្លះក៏មានជំងឺដំកាត់ផ្សេងខ្លះទៀតក៏មានបញ្ហាផ្លូវចិត្តស្មុគស្មាញមិនសូវល្អទេអញ្ចឹងយើងធ្វើអ្វីមួយគួរតែប្រុងប្រយ័ត្នសម្រាប់ថ្ងៃនេះបាទចំពោះការងារប្រកបការងារឃើញថាពុំមានអ្វីប្រែប្រួលផ្លាស់ប្ដូរទេការងារដែលយើងធ្វើប្រចាំថ្ងៃដូចជាការទៅធ្វើការងារនៅការិយាល័យធ្វើការងារខាង office ការងារមន្ត្រីរាជការអ្វីនោះគឺមិនមានអ្វីប្រែប្រួលទេឃើញថាល្អប្រសើរប្រកក្តីដូចតែរាល់ដងអញ្ចឹងចំណែកអ្នកធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរវិញនោះទោះបីជាការជួញទីឆ្ងាយចិត្តនឹងយ៉ាងណាក៏មានកម្រៃហូរចូលមកមួយគ្រាន់ដើម្បីបំពេញតម្រូវការបងប្អូនដែរតែបើចង់ធ្វើចំនួនធំនោះឃើញថាតែងជួបផលអាក្រក់ច្រើនជាងល្អបន្តិចចឹងសម្រាប់អ្នកដែលធ្វើចំនួនជួញដូរនៅក្នុងថ្ងៃនេះមិនសូវជាល្អប្រហែលទេសម្រាប់ដែលយើងចង់ដាក់ទុនធំអញ្ចឹងបើសិនណាជាយើងអាចធ្វើនៅមុខចំនួននឹងតូចតាចល្មមទេយើងទទួលយកសិនទៅចាំដល់ថ្ងៃស្អែកចំគិតទៀតបាទចំណែកបញ្ហាស្នេហាវិញកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីមានការចេះអត់ឱនឲ្យគ្នានិងប្រស័យតាក់ទងគ្នាល្អណាស់បាទមិនថាជាថ្ងៃណាទេសម្រាប់គូស្វាមីភរិយាកមុំកន្លោះពោះម៉ាមីម៉ាយក្តីបើសិនណាជាមិនមានការអត់ឱនឲ្យគ្នាទេគឺយើងមិនអាចរស់នៅចុះសម្រុងជាមួយគ្នាបានទេបាទនេះសម្រាប់អ្នកដែលកើតឆ្នាំជូតបាទជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យមង្គលកើតមានដល់បងប្អូនដែលកើតនៅឆ្នាំជូតរាសីមធ្យមនៅក្នុងពេលនេះឲ្យប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះមួយដាក់លេខ485ហើយសម្លៀកបំពាក់ដែលយើងស្លៀកពាក់ថ្ងៃស្អែកគឺពណ៌ខៀវនិងពណ៌លឿងបាទកុំភ្លេចធ្វើតាមដើម្បីជាការលើករាសីនិងធ្វើជោគវាសនារបស់យើងសំណាងល្អបន្តអំពីឆ្នាំជូតទៅខ្ញុំបាទសូមលើកយកនៅឆ្នាំឆ្លូវបន្តទៅទៀតបាទបាទឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺមិនល្អទេគឺធ្លាក់ចុះបាទអត់ឡើងហើយក៏មិននៅកណ្ដាលដែរគឺចុះតែម្ដងបាទគេថាចុះខ្លាំងអ
ចឹងដើម្បីធ្វើឲ្យរាសីរបស់លោកអ្នកមានភាពប្រសើរឡើងវិញគឺយើងត្រូវ comment លេខ 651 ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមបាទពណ៌ក្រហមគឺជាពណ៌ជួយលើករាសីរបស់បងប្អូនដែលធ្លាក់ចុះឲ្យមកល្អឡើងវិញគេថាកាយពីគ្រោះមកលាបសំណាងវិញអញ្ចឹងបងប្អូនដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ 651 ហើយស្លៀកសម្លៀកបំពាក់ពណ៌ក្រហមដើម្បីជាការកាត់ឆុងនៅថ្ងៃស្អែកនេះហើយសូមតាមដានសន្តាប់ដូចតទៅឆ្នាំឆ្លូវសម្រាប់បងប្អូនដែលកើតឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសជាសេចថ្ងៃនេះចុះតដែលស្រត់ចុះតែម្ដងអានេះមិនខ្ពស់តដែលគេស្រត់ចុះតដែលស្រត់ចុះកាលនៅប្រចាំថ្ងៃនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតើទៅចេះមើលស្ថានភាពពីព្រោះថាហេតុការណ៍នឹងកើតឡើងដោយនឹកស្មានមិនដល់វាជាពុទ្ធហេតុឬក៏ជារឿងមិនល្អជាមួយនឹងអ្នកដទៃដែលកាត់ច្រើនជាងរាល់ថ្ងៃបាទអញ្ចឹងបានថាក្នុងថ្ងៃហ្នឹងស្ថានភាពការងាររស់នៅប្រចាំថ្ងៃរបស់យើងមានភាពស្មុគស្មាញច្រើនឬក៏មិនល្អទេអាចនឹងកើតហេតុការណ៍ណាមួយជាមួយអ្នកចិត្តខាងឬក៏អ្នកដែលទៅកន្លែងឆ្ងាយអញ្ចឹងណាបាទអញ្ចឹងត្រូវប្រយ័ត្នបន្តិចចំពោះកិច្ចការងារប្រចាំថ្ងៃការប្រកបរបរការងារសត្វមនុស្សល្អតែមកសម្បូរមនុស្សតាមចាប់កំហុសនិងបង្កបញ្ហាចឹងថ្ងៃហ្នឹងអត់សូវមានអ្នកល្អមករាប់អានជាមួយទេមានតែមនុស្សចាំចាប់កំហុសឬក៏ចង់ចំណានឈ្នះនេះឬចង់ផ្សេងផ្សាអញ្ចឹងយើងដឹងហើយគួរតែប្រយ័ត្នប្រយែងមែនតើការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលនេះមានការហូរចេញហូរចូលមិនទៀងទាត់ដូច្នេះមិនគួរផ្សងព្រេងបោះទុនរកស៊ីធំដុំនោះទេជាពិសេសគឺយកទៅលេងល្បែងស៊ីសងនាំចប់បំណុលពេញខ្លួនអញ្ចឹងយើងត្រូវប្រយ័ត្នមែនតើបញ្ហាស្នេហាប្រុសស្រីក្នុងថ្ងៃនេះមានភាពលូតលាស់ទៅមុខនិងកំពុងស្រស់ស្រួលគ្នាល្អប្រពៃអញ្ចឹងអាចនឹងបញ្ហាផ្សេងតែចំពោះបញ្ហាគ្រួសារស្នេហាគឺល្អប្រសើរធម្មតាទេបាទជាចុងក្រោយនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំឆ្លូវដែលរាសីមិនល្អនៅក្នុងថ្ងៃស្អែកនេះសូមឲ្យខមមិនលេខ16651 share វីដេអូនេះចេញសរសេរលេខ1651ស្លៀកពាក់សម្លៀកបំពាក់ពណ៌ក្រហមនៅថ្ងៃស្អែកនេះដើម្បីកាត់ឆុងលើករាសីឲ្យលោកអ្នកកែប្រែពីគ្រោះទៅជាលាភវិញសូមឲ្យសំណាងល្អគ្រប់ភារកិច្ចបាទប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបន្តអំពីឆ្នាំនេះទៅគឺចូលទៅដល់ឆ្នាំខាលបាទយើងសូមបងប្អូនរងចាំស្ដាប់ដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំខាលបាទឆ្នាំខាលរាសីនៅថ្ងៃស្អែកគឺមធ្យមមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទលេខសំណាងរបស់បងប្អូនគឺជាលេខអ្វីទៅបាទគឺលេខ858បាទ858ហើយពណ៌សំណាងរបស់បងប្អូនគឺពណ៌ក្រហមឬក៏ពណ៌សបាទគឺជាលេខនាំសំណាងហើយនិងពណ៌នាំសំណាងបាទអញ្ចឹងសូមបងប្អូនខមមិនលេខ858មួយទៅហើយនឹងស្លៀកពាក់សម្លៀកបំពាក់ពណ៌សឬពណ៌ក្រហមនៅថ្ងៃស្អែកដែលយើងប្រុងទៅចេញដំណើរទៅនិយាយសិកាឬក៏ទៅលក់ដូរឬក៏ធ្វើចំនួនជួញប្រែអ្វីគឺយើងស្លៀកពាក់ពណ៌ក្រហមឬក៏ពណ៌សហើយខមមិនលេខ858ដែលជាលេខនាំសំណាងលេខធ្វើឲ្យរាសីយើងកាន់តែមានពន្លឺភ្លឺថ្លាមេរធីតិចឈ្នះអស់មេសត្រូវទាំងពួងបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំខាលសម្រាប់បងប្អូនដែលកើតឆ្នាំខាលរាសីថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះលោកអ្នកមិនគួរចេញក្រៅផ្ទះទេប្រយ័ត្នមានក្រុមមនុស្សចាក់រុកឆ្កឹះឆ្កៀពីបញ្ហាអ្វីមួយធ្វើឲ្យរំខាននិងមានចំនួនវិវាទទាស់តែងគ្នាជាមួយស្ត្រីចាស់ហើយនឹងបង្កើនស្ត្រីថ្មីហើយគេបែរជាលួចសាយចំអកដាក់មកវិញអញ្ចឹងអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នមែនទែនសម្រាប់អ្នកដែលកើតឆ្នាំខាលក្នុងថ្ងៃនេះត្រូវប្រយ័ត្នចំពោះមនុស្សដែលគេចាក់រុកឆ្កឹះឆ្កៀឬក៏ពាក្យសម្ដីអ្វីមួយធ្វើឲ្យយើងមានបញ្ហាស្ត្រីចាស់មិនទាន់ដោះស្រាយស្ត្រីថ្មីក៏ថែមទៀតបាទគួរប្រយ័ត្នមែនទែន
ចំណែកកិច្ចការងារការប្រកបការងារទោះធ្វើអ្វីមួយក៏ដោយលោកអ្នកក៏បីមានការប្រយ័ត្នប្រយែងបន្តិចហើយត្រូវចងចាំថាទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយការបានឆ្លើយតបមកវិញនោះมันជាទីគាប់ចិត្តប្រមាណទេក្នុងការងារដែលយើងបានធ្វើបែរថាយើងធ្វើខំប្រឹងណាស់តែលទ្ធផលបានវិញមិនសូវល្អទេក្នុងថ្ងៃហ្នឹងអញ្ចឹងយើងល្មមបានដែរការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរពេលព្រឹកមានភាពរកម្មរកុសច្រើនប៉ុន្តែថ្ងៃបន្តិចពេលព្រះអាទិត្យពេញអាកាសវាហាឧបទ្រពទាំងរៃទាំងពួងនិងវិនិច្ឆ័យជាអហោសកម្មអស់ហើយការធ្វើចំនួនជួញដូរពេញដៃពេញជើងឡើងវិញបាទពេលព្រឹកមិនសូវល្អទេតែបានពេលថ្ងៃអញ្ចឹងព្រលឹមឡើងយើងតំមកតំកឬក៏មុំមកច្រើនពេកយើងធ្វើទឹកមុខស្រស់ស្រាយដើម្បីទទួលនូវសេចក្តីសុខស្តីពេលថ្ងៃនឹងមានលៀបចូលមកវិញហើយចំណែកបញ្ហាស្នេហាសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលដូរផ្លាស់ព្រោះជួនត្រូវវាយគ្នាជួនទាស់តែងគ្នាបាទវាចានក្នុងរាវវាគង់តែប៉ះទង្គិចគ្នាទេគាត់ថាយើងចេះយកយល់អត់ជាស្រ័យឲ្យគ្នាទៅវិញទៅមកទៅវាជារឿងល្អអានេះសម្រាប់អ្នកដែលកើតឆ្នាំខាលបាទជាចុងក្រោយនេះក៏សូមប្រតិពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតនៅឆ្នាំខាលរិស័យមធ្យមនៅក្នុងវេលាឱកាសពេលនេះឲ្យបានសម្រេចនៅអ្វីៗដែលបងប្អូនបងប្រាថ្នាយ៉ាងណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាហើយកុំភ្លេច share វីដេអូនេះដាក់លេខ858និងស្លៀកពាក់ពណ៌ក្រហមឬពណ៌សដើម្បីជាពណ៌នាំសំណាងដូចតទៅបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំថោះបាទឆ្នាំថោះរិស័យនៅថ្ងៃស្អែកគឺខ្ពស់ត្រដែតតែម្ដងបន្ថែមអំពីរិស័យខ្ពស់នេះទៅគឺលោកអ្នកមានលេខសំណាងដើម្បីជាការលើកទឹកចិត្តឬក៏ជាការលើករិស័យនឹងឲ្យមើលមកមានអំណាចឫទ្ធិដែលជះខ្លាំងក្លាគឺបាទបន្ថែមទៀតបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺ957បាទ957សូមខមមិនលេខ957ហើយនៅថ្ងៃស្អែកនេះសូមបងប្អូនស្លៀកពាក់នៅពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទពណ៌ផ្កាឈូកឬពណ៌ខ្មៅដើម្បីបន្ថែមនៅរិស័យបន្ថែមទៀតបាទថារិស័យយើងខ្ពស់ហើយតែយើងចង់ធ្វើឲ្យមានឫទ្ធិអំណាចដែលជះអ្នកផ្សេងមើលមកយើងមានអំណាចតែម្ដងមានការខ្លោបខ្លាចអំណាចចេស្តារបស់យើងហើយទៅណាមកណាគឺមានគេញញើតហើយឬក៏យើងទៅនិយាយអ្វីមួយទៅកាន់អ្នកដទៃគឺគេខ្លាចអំណាចយើងម្ដងបាទគឺយើងនិយាយអ្វីក៏គេព្រមតាមដែរដូចយុចាញ់ថារិស័យយើងខ្ពស់បូកជាមួយនឹងលេខសំណាងហើយនឹងពណ៌នាំសំណាងបន្ថែមទៀតធ្វើឲ្យយើងនឹងមានឫទ្ធិដែលជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងហើយប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅឆ្នាំថោះសម្រាប់បងប្អូនដែលកើតឆ្នាំថោះធាតុឈើពងមនុស្សស្រីរិស័យថ្ងៃនេះឡើងខ្ពស់លោកអ្នកត្រូវបានអ្នកធំជឿទុកចិត្តនិងផ្ដល់ការសរសើរឬដំឡើងឋានៈប៉ុន្តែក្នុងនោះក៏មានមនុស្សខ្សត់ទ្រព្យឬអ្នកចូលចិត្តប្រើអំណាចរំលោភបំពានខ្លះដែរតែมันមានជាបញ្ហាអ្វីនោះទេគឺលោកអ្នកអាចដោះស្រាយនឹងការងារទាំងអស់នោះបានបើជាអ្នកប្រកបមុខរបររកស៊ីវិញប្រាក់ចំណេញបានមកសមប្រកបទៅនឹងដើមទុនដែលបានដាក់ចេញបាទអញ្ចឹងយើងគួរតែធ្វើទៅថ្ងៃហ្នឹងមិនថាយើងចំណាយតិចបានច្រើនចំណាយច្រើនឬទៅបានច្រើនទៀតដែលយើងដាក់ទុននៅថ្ងៃនេះណាបាទបញ្ហាស្នេហាគូស្នេហ៍ស្រស់ស្រួលនិងចេះយល់ចិត្តគ្នាល្អណាស់มันមានអ្វីជាធំដុំទេការស្រឡាញ់គ្នាស្អិតរមួតចេះយល់ចិត្តគ្នាมันមានខ្វែងគំនិតគ្នាអ្វីនោះទេសម្រាប់អ្នកដែលកើតឆ្នាំថោះបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យយមង្គលដល់បងប្អូនដែលកើតឆ្នាំថោះនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ957ហើយនឹងមុននឹងចេញដំណើរពីផ្ទះទៅនិយាយកិច្ចការអ្វីកុំភ្លេចស្លៀកពាក់ពណ៌ផ្កាឈូកឬក៏ពណ៌ខ្មៅបាទបន្ទាប់អំពីឆ្នាំថោះនេះទៅយើងក៏ចាប់ផ្ដើមបន្តទៅឆ្នាំរោងបាទឆ្នាំរោងបន្តទៀតបាទសម្រាប់បងប្អូនដែលកើតឆ្នាំរូងនៅថ្ងៃស្អែកនេះគឺរិស័យមិនឡើងហើយក៏មិនចុះដែរបាទគឺរិស័យមធ្យមបាទសម្រាប់បងប្អូនដែលកើតឆ្នាំរូងនៅថ្ងៃស្អែករិស័យមធ្យមនេះគឺតែងតែប្រកបការងារអ្វីៗបានរលូនដូចសពមួយដងអញ្ចឹងតែអ្វីដែលពិសេសនោះគឺបងប្អូនត្រូវតែ comment លេខ734បាទសំទោសបាទ734ហើយសម្លៀកបំពាក់ពណ៌មាសបាទនៅថ្ងៃស្អែកហ្នឹងបាទ comment លេខ
734គឺជាលេខនាំសំណាងហើយយើងស្លៀកពាក់ពណ៌មាសគឺជាពណ៌ដែលនាំងើហេងបាទន័យថារាសីមធ្យមអាចធ្វើឲ្យរាសីយើងទៅជាល្អបាទវាល្អវាហួសពីមធ្យមទៅគឺល្អហើយបាទអញ្ចឹងកុំភ្លេចខមមិនលេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសមុននឹងចេញដំណើរទៅទីឆ្ងាយឬក៏ទៅចរចារឿងកិច្ចការអ្វីមួយដើម្បីសម្រេចនៅគោលបំណងរបស់យើងបាទបើសិនណាជាយើងមិនបានធ្វើដូច្នោះទេរាសីរបស់យើងមធ្យមហើយតែយើងមិនបានថាបន្ថែមនៅឫទ្ធិអំណាចសង្កត់ទៅលើសត្រូវរបស់យើងឬក៏ទៅចរចាជាមួយដៃគូរបស់យើងឲ្យមានឫទ្ធិអំណាចឲ្យគេខ្លោបខ្លាចឬក៏មើលមកយើងមានដេកជាល្អនោះទេគឺវាពិបាកក្នុងការដោះស្រាយរឿងហ្នឹងណាអញ្ចឹងបានសូមឲ្យបងប្អូនហ្នឹងខមមិនលេខ734និងស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីនឹងទៅចរចាសម្រាប់នៅសេចក្តីប្រាថ្នារបស់បងប្អូននៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបាទបងប្អូនដែលកាត់ឆ្នាំរោងបាទនេះនៅក្នុងថ្ងៃនេះដែរឆ្នាំរោងធាតុមាសពងទេវតាប្រុសរិស័យថ្ងៃនេះល្អមធ្យមការរស់នៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះបាទនៅក្នុងសប្តាហ៍នេះសម្រាប់បរិះកាត់ឆ្នាំរោងចាប់ផ្ដើមទទួលរងប៉ះពាល់ខ្លាំងមិនថាជាកិច្ចការងារឬសំបីតែសម្ពាធប្រកាសជាដើមក្រៅពីនេះសុខភាពនិងសេចក្តីស្នេហាក៏លេចចេញជាបញ្ហាមិនល្អដូចគ្នាបាទអញ្ចឹងនៅកាត់ឆ្នាំរោងនៅក្នុងថ្ងៃនេះដែរគឺមិនសូវល្អទេបាទអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នមែនទែនទាំងបញ្ហាសុខភាពទាំងទំនាក់ទំនងស្នេហាចំពោះកិច្ចការងារវិញបើមានឧបសគ្គហើយការពីមុនមកទទួលផលលំបាកក្នុងការដោះស្រាយពេលនេះបើព្យាយាមពុះពៀក៏តែងហុចផ្លែផ្កាដូចជាទីពេញចិត្តបាទនៅពេលដែលយើងមានបញ្ហាពីមុនមកយើងទើបនឹងមកដោះស្រាយគួរដោះស្រាយនៅថ្ងៃនេះក៏បានដែរបាទវាអាចនឹងផ្ដល់ផ្លែផ្កាឬក៏ជាដំណោះស្រាយមួយល្អសម្រាប់យើងនៅក្នុងថ្ងៃនេះអញ្ចឹងសង្ឃឹមថាអាចនឹងដោះស្រាយបាននៅក្នុងថ្ងៃនេះការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរមានការរីកលូតលាស់គួរសមម្ល៉េះហើយជាឱកាសល្អក្នុងការពង្រីកមុខរបរថ្មីឬបណ្ដាក់ទុនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានតែងហុចមកវិញដូចសំប្រកបអញ្ចឹងនៅក្នុងការធ្វើចំនួនជួញដូរលោកអ្នកដាក់ទុនតិចច្រើនក៏ដោយគួរសម្លឹងមើលទៅលើមនុស្សឬក៏ទៅលើថវិការបស់យើងបើសិនណាជាការដែលយើងធ្វើរាល់ថ្ងៃហ្នឹងវាកើនបាទវាកើនចំណូលអញ្ចឹងយើងគួរតែដាក់ទៅតែក្នុងការដាក់យើងត្រូវប្រយ័ត្នប្រយែងមើលមនុស្សផងអ្នកខ្លះល្អតែមុនដំបូងទេក្រោយមកក៏មានបញ្ហាមួយយើងអញ្ចឹងណាបាទចំណែកបញ្ហាសេចក្តីស្នេហាប្រុសស្រីកំពុងសុខដុមរមនានិងមានភាពផ្អែមល្ហែមគួរសមមិនជាបញ្ហាអ្វីទេនៅក្នុងថ្ងៃនេះបាទទោះបីនិយាយស្ដីខុសឆ្គងបន្តិចបន្តួចក៏មិនសូវជាបញ្ហាដែរសម្រាប់អ្នកដែលកើតឆ្នាំរោងក្នុងថ្ងៃនេះបាទជាចុងក្រោយនេះក៏សូមជូនពរប្រសិទ្ធពរជ័យសិរីសួស្តីជ័យយាមមង្គលដល់បងប្អូនដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះមួយដាក់លេខ734ហើយមុននឹងចេញដំណើរទៅជួបនរណាម្នាក់ឬក៏ប្រកបកិច្ចការងារអ្វីមួយសូមកុំភ្លេចស្លៀកសម្លៀកបំពាក់ពណ៌មាសដើម្បីជាការលើកហុងស៊ុយឬក៏លើករាសីរបស់យើងឲ្យកាន់តែល្អប្រសើរមានរិទ្ធិទៅជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងបាទអញ្ចឹងសូមធ្វើតាមខ្ញុំអ្វីដែលខ្ញុំប្រាប់មែនទៅនឹងប្រកបទៅដោយសេចក្តីជោគជ័យនិងសមតាមបំណងប្រាថ្នាដូចតទៅបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំម្សាញ់បាទនៅថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់ត្រដែតតែម្ដងបាទបូករួមជាមួយនឹងរាសីខ្ពស់នេះដែរក៏យើងមានលេខសំណាងដែលជាលេខតេជះមានឫទ្ធិអំណាចឲ្យម្នាក់ផងខ្លោបខ្លាចបារមីចេស្តារបស់យើងបាទគឺលេខ429ចឹងសូមបងប្អូនដែលកើតឆ្នាំម្សាញ់សូមខមមិនលេខ429ហើយនឹងពណ៌តេជះឈ្នះអស់មាសត្រូវទាំងឡាយទាំងពួងគឺមានពណ៌មាសនិងពណ៌ខៀវបាទអញ្ចឹងមុននឹងចេញដំណើរទៅទីឋាននានាប្រកបការងារអ្វីសូមស្លៀកសម្លៀកបំពាក់ពណ៌មាសនិងពណ៌ខៀវដែលជាពណ៌បន្ថែមនៅរាសីមានតេជះឈ្នះអស់មាសត្រូវទាំងពួងអ្នកផងមើលមកគេគ្រប់កោតខ្លាចយើងនិយាយស្ដីទៅកណ្ដាណាម្នាក់គឺគេញញើតនឹងធ្វើតាមអ្វីដែលយើងបានប្រាប់អញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលកាត់ឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុស
ថ្ងៃនេះដួងចិត្តរិស័យរបស់លោកអ្នកខ្ពស់ត្រដែតតែម្ដងការរស់នៅប្រចាំថ្ងៃនេះផ្ដល់ផលល្អសម្រាប់លោកអ្នកទំនាក់ទំនងចរចាឬទាមទារអ្វីមួយក្រៅពីនេះផ្ដល់ផលល្អក្នុងការទំនាក់ទំនងការងារនិងរួមទាំងការគ្រប់គ្រងរឿងប្រាក់កាសផងគឺអាចចាប់ផ្ដើមអនុវត្តបានហើយចាប់ពីពេលនេះទៅចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ថ្ងៃនេះយើងអាចធ្វើអ្វីក៏បានដែរបាទក្នុងការរស់នៅប្រចាំថ្ងៃហ្នឹងចំណែកការងារថ្ងៃនេះវិញការបំពេញការងារទោះតិចច្រើនក៏តែងតែមានភាពរលូនល្អគួរជាទីគាប់ចិត្តការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់រស់បន្តវិញអាយកម្រៃទៀតសោតគ្រាន់ជាទីកក់ក្ដៅដែរបាទយើងមានទឹកមាត់លាបតិចហើយសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់នៅក្នុងថ្ងៃនេះយើងអាចធម្មសាមញ្ញយើងលក់មិនសូវបានចូលដើមឬក៏ស្មើដើមតែថ្ងៃនេះយើងអាចមានចំណូលនឹងបានច្រើនជាងម្សាមញ្ញវិញអញ្ចឹងយើងមានសង្ឃឹមទៅមុខទៀតចំណុចបញ្ហាស្នេហារីឯគូស្រករប្តីប្រពន្ធនិងគូប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកបាទมันមានបញ្ហាអ្វីទេគឺឡុកល្អឿនជាមួយគ្នាតែទោះបីជាយ៉ាងណាក៏គួរកុំចាប់កំហុសគ្នាដោយមិនដឹងមូលហេតុឬក៏រករឿងគ្នាទៅវិញទៅមកចង់ឈ្នះចាញ់គ្នាបន្តតែយើងចេះអាស្រ័យអធិស្ឋានឲ្យគ្នាទៅវិញទៅមកទើបការរស់នៅរបស់យើងនឹងប្រកបដោយក្តីសុខបាទនេះសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់បាទជាចុងក្រោយនេះក៏សូមប្រសិទ្ធពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនដែលកើតនៅឆ្នាំម្សាញ់រិស័យខ្ពស់ត្រដែតនៅក្នុងវេលាឱកាសពេលនេះសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ429ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកសម្លៀកបំពាក់ពណ៌មាសនិងពណ៌ឬក៏ពណ៌ខៀវដើម្បីបង្ហាញពីរិទ្ធីទៅចេះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងមានអំណាចរិទ្ធីធ្វើឲ្យអ្នកដែលមើលមកយើងនឹងគឺខ្លោបខ្លាចអំណាចចេស្តារបស់យើងបានមួយកម្រិតទៀតទោះបីជាយើងនិយាយស្ដីការងារអ្វីៗគឺតែងតែបានសម្រេចដូចជាក្តីប៉ងប្រាថ្នាសូមធ្វើតាមអ្វីដែលខ្ញុំប្រាប់លោកអ្នកនឹងទទួលបានសមតាមបំណងដូចជាក្តីប្រាថ្នាបានសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមីរិស័យនៅថ្ងៃស្អែកនេះគឺរិស័យមធ្យមបាទមិនឡើងហើយក៏មិនចុះគឺរិស័យមធ្យមបន្ថែមអំពីរិស័យមធ្យមនេះទេគឺយើងមានលេខនាំសំណាងជាលេខងៅហេងជាមួយនឹងអាយដេចដែលយើងពាក់ទៅតាមពណ៌ដែលបរណាចារ្យលោកបានចងក្រងទុកមកដើម្បីលើកពីមធ្យមទៅជាល្អបាទអញ្ចឹងលេខនាំសំណាងរបស់បងប្អូនគឺលេខ369បាទលេខ369មុននឹងចេញដំណើរទៅណាទៅណីសូមបងប្អូនពាក់នៅអាវពណ៌កូគីឬក៏ពណ៌ស្លាទុំបាទបងប្អូនស្គាល់ណាពណ៌កូគីឬពណ៌ស្លាទុំហ្នឹងបើថាអត់ស្គាល់ពណ៌ស្លាទុំវាមិនទៅមើលផ្លែស្លាដែលទុំហ្នឹងទៅបាទអញ្ចឹងសូមបងប្អូនខមមិនលេខ369គឺជាលេខនាំសំណាងលេខហុងស៊ុយលេខបន្ថែមនៅសំណាងរបស់យើងពីមធ្យមទៅល្អបូករួមជាមួយនឹងអាយដេជាពណ៌កូគីឬក៏ពណ៌ស្លាទុំដែលយើងមុននឹងចេញដំណើរទៅទីឋាននានានិយាយកិច្ចការងារអ្វីប្រកបទៅដោយភាពជោគជ័យរលូនដែលអ្នកផងមើលមកយើងនឹងគឺមានឫទ្ធិអំណាចអស្ចារ្យក្រៃបាទនិយាយស្ដីទៅកាន់គេគឺមានសម្ដីផ្អែមល្ហែមពីរោះអ្នកផងជាដៃគូឬក៏ដៃគូសហការរស៊ីហ្នឹងគឺតែងតែធ្វើតាមបំណងរបស់យើងឬក៏យល់ស្របទៅតាមអ្វីដែលយើងចង់បានអញ្ចឹងសូមរងចាំស្ដាប់ដូចតទៅបានឆ្នាំមមីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីធាតុភ្លើងពងទេវតាស្រីរិស័យថ្ងៃនេះល្អជាមធ្យមការនៅប្រចាំថ្ងៃសម្រាប់ថ្ងៃនេះដំណើរការចាក់ចេញពីក្រៅផ្ទះលោកអ្នកបើមានរឿងរ៉ាវជាមួយអ្នកដទៃមិនគួរក៏បីយកកំហឹងទល់កំហល់ឡើយពីព្រោះបើពំនោះនាំឲ្យខាតបង់ផលប្រយោជន៍អ្វីមួយមកវិញប៉ុណ្ណោះបាទសម្រាប់អ្នកដែលកាត់ឆ្នាំមមីការធ្វើដំណើរចាក់ចេញទៅទីខាងក្រៅឬក៏នៅក្នុងគេហដ្ឋានក៏ដោយក៏មិនគួរក៏បីនឹងមានចំនួនប៉ះពាល់ជាមួយនឹងអ្នកជិតខាងឬអ្នកដទៃឡើយព្រោះថាថ្ងៃហ្នឹងរិស័យយើងមធ្យមតែវាមិនល្អទេបើសិនណាជាយើងមានបញ្ហាប៉ះពាល់ដល់អ្នកដទៃអាចនឹងខាត់ប្រយោជន៍របស់យើងអញ្ចឹងយើងគួរតែជៀសវាងល្អជាងចំពោះកិច្ចការងារនៅថ្ងៃនេះដែរទោះលោកអ្នកធ្វើអ្វីមួយមិនគប្បីមានការលុបដុននោះទេបើពុំដូច្នោះប្រកាសជាជួបផលលំបាកអ្វីមួយយ៉ាងជាក់លាក់ពំខានអញ្ចឹងយើងកុំលុបដុនខ្លាំងពេកធ្វើអ្វីមួយទៅតាមលំអានធម្មតាទៅតាមមានតាមបានដូចយើងធ្វើរាល់ថ្ងៃអញ្ចឹងណាតែក៏មានភាពលុបលុនឬក៏កេងប្រវ័ញ្ចរបស់អ្នកដទៃ
ការធ្វើចំនួនជួញដូរចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចេញគ្រាន់បើបន្តិចវិញហើយទៀតសោតក៏តែងតែការងារដែលយើងបានធ្វើក្នុងថ្ងៃនេះបានហុចផលកម្រៃជាជាងរាល់ដងបញ្ហាស្នេហាគូស្នេហ៍កំឡោះក្រមុំចូលប្រយ័ត្នកើតមានការរង្គោះរង្គើព្រោះតែអ្នកទី3ចូលមកលុកឡំបាទចឹងយើងប្រយ័ត្នបន្តិចមកគេយកបាត់ណារឿងប្រពន្ធរឿងស្រីស្នេហ៍របស់យើងហ្នឹងយើងប្រយ័ត្នប្រយែងទៅការពារឬក៏មើលថែតិចទៅណាចំពោះអ្នកដែលកើតឆ្នាំអាមីបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំអាមីថ្ងៃស្អែករាសីមធ្យមនេះសូមកុំភ្លេច share នៅវីដេអូនេះមួយដាក់លេខ369ហើយមុននឹងចេញដំណើរទៅទីឋាននានានៅព្រឹកថ្ងៃស្អែកនេះសូមស្លៀកពាក់នៅពណ៌កូគីឬក៏ពណ៌ស្លាទុំដើម្បីជាអាវតេជះលើករាសីរបស់យើងពីមធ្យមទៅជាល្អដើម្បីឲ្យអ្នកផងឬក៏ភាគីដៃគូនឹងមើលមកយើងមានរិទ្ធិអំណាចខ្លាំងក្រៃបាទហើយនិយាយស្ដីទៅកាន់អ្នកណាអ្នកនោះគោរពធ្វើតាមគឺយល់ស្របនៅលើនៅអ្វីដែលយើងចង់បានបាទសូមធ្វើតាមអ្វីដែលខ្ញុំបានប្រាប់នេះកុំភ្លេច share វីដេអូនេះដាក់លេខ369លោកអ្នកនឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមែរាសីថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាហើយលេខដែលនាំសំណាងបន្ថែមពីរាសីបន្តទៅទៀតនោះគឺលេខ264ហើយនឹងអាវតេជះឈ្នះអស់មាសត្រូវបន្ថែមពីរាសីខ្ពស់បន្ថែមទៀតពីលើទៀតនោះគឺពណ៌សឬក៏ពណ៌ទឹកប៊ិចបាទចឹងសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមែរាសីខ្ពស់នៅថ្ងៃស្អែកនេះសូមខមមិនលេខ264ដែលជាលេខបន្ថែមនៅលើរាសីនឹងធ្វើឲ្យលោកអ្នកមានសំណាងកាន់តែល្អបូករួមជាមួយនឹងការចាញ់ដំណើរទៅទីជិតទីឆ្ងាយចរចាកុងត្រាឬក៏ទិញចូលលក់ចាញ់នឹងយ៉ាងណាសូមពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចដែលជាអាវតេជះឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួងបន្ថែមទៀតធ្វើឲ្យដៃគូឬក៏ភាគីម្ខាងទៀតមានការមើលមកយើងនឹងគឺមានរិទ្ធអំណាចភ្លឺចិញ្ចែកចិញ្ចាំងធ្វើឲ្យគេនឹងយល់ស្របឬក៏យល់ព្រមទៅតាមកុងត្រាឬក៏សំណើរបស់យើងដោយមិនញញើតឬក៏យល់ព្រមដោយមិនទើសទាល់អ្វីឡើយបាទអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំមមែនៅថ្ងៃស្អែកនេះសូមខមមិនលេខ264បាទនៅខាងក្រោម channel របស់ខ្ញុំបាទនេះហើយនឹងពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចអញ្ចឹងសូមរងចាំសន្តាប់ដូចតទៅឆ្នាំមមែធាតុមាសពងទេវតាស្រីរាសីថ្ងៃនេះឡើងខ្ពស់បាទសម្រាប់លោកអ្នកដែលកើតឆ្នាំមមែថ្ងៃនេះណាបាទគ្រប់សកម្មភាពការងាររបស់លោកអ្នកនៅក្នុងថ្ងៃនេះមានភាពល្អប្រសើរអាចឲ្យលោកអ្នកដណ្ដើមបានស្នាដៃដ៏ធំធេងគ្មានអ្វីមករារាំងឡើយបើជាអ្នកប្រកបមុខរបររកស៊ីវិញមានការរីកចម្រើនកាត់កាលវាគុំសុខដុមរមនាតិចតិចមប្រសើរពេកណាស់រីឯបញ្ហាស្នេហាលោកអ្នកអាចបានជួបនឹងគូស្នេហ៍មានរូបសម្បត្តិល្អនិងលក្ខណៈសមរម្យដ៏វិសេសវិសាលបើមិនទាន់រៀបការទេបាទនេះសម្រាប់អ្នកដែលមិនទាន់រៀបការណាតែបើអ្នកដែលមានគូហើយក៏ជាពេលវេលាល្អលោកល្អើននៅជាមួយគ្នាមិនមានអ្វីដែលជាផលរំខានឬក៏ទាស់ទែងខ្វែងគំនិតគ្នានោះទេបាទជាចុងក្រោយនេះក៏សូមប្រសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំមមែនៅថ្ងៃស្អែករាសីខ្ពស់ត្រដែតនេះសូមកុំភ្លេច share នៅវីដេអូនេះដាក់លេខ264និងមុនចេញធ្វើដំណើរទៅទីឋាននានាសូមពាក់អាវពណ៌សឬក៏ពណ៌ទឹកប៊ិចដែលជាអាវពណ៌តេជះឈ្នះអស់នៅមាសត្រូវទាំងឡាយទាំងពួងសូមឲ្យបងប្អូនប្រកបទៅដោយសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នា
បាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំវោកបាទរិស័យនៅថ្ងៃស្អែកនេះគឺខ្ពស់ត្រដែតតែម្ដងបានប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរិស័យនេះទៀតដែរគឺយើងមានលេខសំណាងដើម្បីជួយជ្រោមជ្រែងឲ្យបងប្អូនបានសម្រេចកាន់តែល្អប្រសើរជាងនោះទៀតនោះគឺលេខសំណាង284អញ្ចឹងសូមបងប្អូនកុំភ្លេច comment លេខ284ហើយ share វីដេអូនេះចេញទៅដាក់លេខ284ដើម្បីជាលេខហុងស៊ុយលេខនាំសំណាងធ្វើឲ្យបងប្អូនប្រកបការងារអ្វីៗបានសម្រេចបន្ថែមពីលើជោគជតារាសីរបស់យើងទៀតបាទរួមផ្សំជាមួយនឹងពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទហៅថាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនៅពេលដែលថ្ងៃស្អែកនេះបងប្អូនចរចេញយាត្រាធ្វើដំណើរទៅទីឋានណាសូមឲ្យបងប្អូនប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ពេលវេលាប្រាថ្នាអ្វីៗបានសម្រេចដូចសេចក្តីប្រាថ្នាបើសិនណាជាបងប្អូនធ្វើតាមអ្វីដែលខ្ញុំប្រាប់នេះគឺបងប្អូនទទួលបាននូវលាភសំណាងយុះស័ក្តិបុណ្យស័ក្តិឬក៏និយាយស្ដីទៅកាន់អ្នកដទៃតែងតែធ្វើឲ្យបងប្អូនប្រកបទៅដោយជ័យជំនះគ្រប់ពេលវេលាទាំងអស់បានសូមស្ដាប់ដូចតទៅឆ្នាំវោកសម្រាប់បងប្អូនដែលកើតឆ្នាំវោកធាតុដែកពងយៈប្រុសរិស័យថ្ងៃនេះឡើងខ្ពស់ត្រដែតតែម្ដងលោកអ្នកឈានចូលមកដល់ថ្ងៃនេះនឹងបានរួចផុតពីសេចក្តីសៅហ្មងទាំងឡាយដែលធ្លាប់កើតមានពីពេលមុនមកខណៈពេលនេះដែរលាភសំណាងរបស់លោកអ្នកនឹងកើតមានឡើងវិញដែលធ្វើឲ្យលោកអ្នករីករាយបើជាអ្នកប្រកបមុខរបររកស៊ីវិញរកស៊ីផលចំណេញដែលទទួលបានអាចនឹងសន្សំទុកដាក់បានច្រើនចំណែកបញ្ហាស្នេហាតែងមានចំណងមេត្រីភាពគ្នាយ៉ាងល្អិតល្អន់សិតរមុតតែម្ដងបាទអញ្ចឹងឆ្នាំវោកថ្ងៃនេះគឺល្អមែនតើបាទលៀបជ័យហូរចូលគ្រប់ទិន្ទវិរិត្រីមកសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនដែលកាត់ឆ្នាំវោកក្នុងថ្ងៃនេះគួរតែស្រស់ស្រួលឬក៏បញ្ញាបញ្ញាធ្វើការងារទាំងពួងដែលយើងថាប្រុងនឹងធ្វើនោះឲ្យហើយនៅថ្ងៃនេះតែម្ដងទៅនេះសម្រាប់អ្នកដែលកាត់ឆ្នាំវោកបាទជាចុងក្រោយនេះសូមសិទ្ធិពរជ័យស្រីសុស្ដីជ័យជំនះគោដល់បងប្អូនប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំវោករាសីខ្ពស់នៅក្នុងវេលាឱកាសថ្ងៃស្អែកនេះសូមប្រកបការងារអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ284សូមឲ្យសំណាងល្អគ្រប់ទិន្ទិវារាត្រីបាទសម្រាប់បងប្អូនដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះរាសីមិនឡើងហើយក៏មិនចុះដែរគឺមធ្យមបាទតែកុំបារម្ភអីជាមួយនឹងការងាររកស៊ីប្រចាំថ្ងៃប្រព្រឹត្តទៅយ៉ាងរលូនដូចសពមួយដងអញ្ចឹងហើយសម្រាប់បងប្អូនដែលកើតឆ្នាំរការាសីមធ្យមនេះយើងមានលេខនាំសំណាងគឺលេខ610បាទអញ្ចឹងលេខនឹងធ្វើឲ្យយើងប្រែពីមធ្យមទៅជាល្អអញ្ចឹងបងប្អូនដែលកើតឆ្នាំរការាសីមធ្យមនៅថ្ងៃស្អែកនេះកុំភ្លេចcomment លេខ610ហើយ share វីដេអូនេះចេញទៅដាក់លេខ610បូករួមជាមួយនឹងពណ៌សំណាងដែលធ្វើឲ្យយើងមានរទ្ធីទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងមុននឹងចេញទៅនិយាយស្ដីការងារឬប្រកបការងារអ្វីៗទិញចូលលក់ចេញកុងត្រាឬក៏ប្រឡងចូលក្រឡាបញ្ជីមន្ត្រីរាជការឯនឹងយ៉ាងណាសូមបងប្អូនកុំភ្លេចពាក់អាវពណ៌បៃតងឬក៏ពណ៌ប្រផេះដែលជាអាវទៅជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងនិយាយស្ដីទៅកាន់គេឬក៏ធ្វើអ្វីមួយទៅកាន់អ្នកដទៃគេមានការស្ញប់ស្ញែងមើលមកយើងដូចមានពន្លឺទៅជះមើលមកយើងដូចជាគួរឲ្យទុកចិត្តអាណិតស្រឡាញ់ដូចបងនិងប្អូនអញ្ចឹងបងប្អូនកុំភ្លេចcomment លេខ610និង share វីដេអូនេះចេញទៅដល់លេខ610ហើយកុំភ្លេចពាក់អាវពណ៌បៃតងឬពណ៌ប្រផេះទៅនិយាយកិច្ចការងារឬក៏ប្រឡងមន្ត្រីរាជការឯនឹងយ៉ាងណាសូមតាមដានស្ដាប់ដូចតទៅឆ្នាំរកាសម្រាប់បងប្អូនដែលកើតឆ្នាំរកាធាតុដែកពងយៈប្រុសថ្ងៃនេះរាសីល្អជាមធ្យមការរស់នៅក្នុងអំឡុងពេលនេះអំណោយផលល្អទាំងបញ្ហាកិច្ចការងារនិងបញ្ហាប្រកាសគឺមានការរីកចម្រើនលូតលាស់ឈានទៅមុខក្រាន់កក់ក្ដៅជាងមុនវិញហើយចំណែកការងារការប្រកបការងាររបស់លោកអ្នកក៏ប្រសើរគួរសមហើយបើទោះបីធ្វើអ្វីក៏តែងតែមានការរីកចម្រើនលូតលាស់សន្សំទៅមុខជានិច្ចចំណែកការធ្វើចំនួនជួញដូរអ្នកប្រកបរបររកស៊ីជួញដូរបើចង់សាកល្បងជួញឆ្ងាយក៏តែងតែផ្ដល់ផលល្អៗមកវិញផងដែរបញ្ហាស្នេហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងមានភាពស្រស់ស្រាយល្អប្រពៃណាស់
បាទសម្រាប់អ្នកការឆ្នាំរកាថ្ងៃនេះធ្វើអីក៏បានល្អដែរបាទបាទទីចុងក្រោយនេះខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតឆ្នាំរការិស័យមធ្យមនៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ610ហើយមុននឹងធ្វើអ្វីមួយចចេញយត្រាពីគេហដ្ឋានទៅព្រឹកឡើងសូមពាក់អាវពណ៌បៃតងឬពណ៌ប្រផេះដែលជាអាវទៅចាស់ឈ្នះអស់មេស្ត្រីទាំងឡាយទាំងពួងប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំចនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងបាទប្រកបការងារអ្វីតែងតែបានសម្រេចដោយសេចក្តីប្រាថ្នាបន្ថែមពីលើរាសីខ្ពស់នេះទៀតគឺយើងមានលេខនាំសំណាងដល់បងប្អូនកុំភ្លេច comment លេខ338ហើយ share វីដេអូនេះចេញទៅដាក់លេខ338ជាមួយនឹងពណ៌នាំសំណាងជាពណ៌អាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងដែលបងប្អូនមុននឹងចេញដំណើរទៅទីឋាននានានិយាយស្ដីធ្វើការងារមន្ត្រីរាជការទិញចូលលក់ចេញកុងត្រាកាឡាបញ្ជីប្រឡងចូលយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌មាសឬក៏ពណ៌ស្វាយនៅថ្ងៃស្អែកនេះបាទអញ្ចឹងសូមបងប្អូនធ្វើតាមអ្វីដែលខ្ញុំបានប្រាប់ហើយសូមរងចាំទស្សនាជាបន្តទៅឆ្នាំចសម្រាប់បងប្អូនដែលកើតឆ្នាំចធាតុដីពងយៈស្រីថ្ងៃនេះរាសីខ្ពស់ត្រដែតតែម្ដងការរស់នៅថ្ងៃនេះបើលោកអ្នកចង់ចរចាអ្វីមួយតែងតែអាចទម្លុះទម្លាយនិងសម្រេចដោយក្តីបំណងប៉ងប្រាថ្នាបានជានិច្ចចំណែកការងារដែលសារដួងចិត្តរាសីរបស់លោកអ្នកខ្ពស់ម្ល៉េះហើយផ្ដល់ផលល្អសម្រាប់លោកអ្នកសម្រុកការងារបានហើយពីព្រោះថាផលល្អតែងតែឆ្លើយតបមកវិញយ៉ាងកក់ក្ដៅចំណែកការធ្វើចំនួនជួញដូរបើអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះមិនថាការជួញទីចិត្តទីឆ្ងាយសេចក្តីសុខដុមរមនាអាចប្រមូលភោគផលចូលផ្ទះវិញគួរជាទីគប់បំណងបញ្ហាស្នេហាកំឡោះក្រមុំមិនត្រូវឆ្លក់វង្វេងទៅលើរឿងកាមគុណប្រជ្រុលខ្លួនពេកទេអាចនាំទុកដល់ខ្លួននៅថ្ងៃមុខបានបាទយើងកុំឲ្យលងខ្លួនទៅជ្រុលពេកយើងល្មមទៅបានហើយចំពោះស្នេហាបើថាស្រឡាញ់គ្នាខ្លាំងយកឲ្យម៉ែឪចូលស្ដីដណ្ដឹងតែម្ដងទៅបាទនេះសម្រាប់អ្នកកើតឆ្នាំចជាចុងក្រោយខ្ញុំបាទសូមសិទ្ធិពរជ័យសិរីសួស្តីជ័យយាមង្គលដល់បងប្អូនដែលកើតនៅឆ្នាំចរិស័យខ្ពស់នៅថ្ងៃស្អែកនេះសូមកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ338ហើយមុននឹងចេញដំណើរទៅទីឋាននានានៅថ្ងៃស្អែកនេះសូមកុំភ្លេចពាក់អាវពណ៌មាសឬពណ៌ស្វាយដែលជាអាវតេជះឈ្នះអស់មេសត្រូវទាំងឡាយទាំងពួងធ្វើឲ្យលោកអ្នកនិយាយស្ដីទៅកាន់ទីឋាននានាធ្វើឲ្យគេចូលចិត្តអាណិតស្រឡាញ់ហើយយល់ព្រមតាមអ្វីដែលយើងបាននិយាយឬក៏បានសំណុំពរដោយសេចក្តីប្រាថ្នាបាទសូមឲ្យបងប្អូនប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាមានលៀបមានយសសិរីសួស្តីជ័យមង្គលពេញមួយថ្ងៃតែម្ដងបាទសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនៅថ្ងៃស្អែកនេះគឺរាសីខ្ពស់ត្រដែតតែម្ដងសម្រាប់បងប្អូនដែលកើតនៅឆ្នាំកុរនេះបានប្រកបការងារអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាយើងក៏មានលេខនាំសំណាងរបស់បងប្អូនបន្ថែមពីការដែលបងប្អូនមានរាសីខ្ពស់នឹងទៀតបានលេខនាំសំណាងរបស់បងប្អូនគឺ649បាទ649ចឹងបងប្អូនដែលកើតឆ្នាំកុរនៅថ្ងៃស្អែកនេះសូមកុំភ្លេច comment លេខ649ហើយ share វីដេអូនេះចេញទៅដាក់លេខ949ពេលព្រឹកឡើងបងប្អូនមុននឹងចេញទៅការងារអ្វីប្រកបការងារទិញចូលលក់ចេញកុងត្រាឬក៏ចូលប្រឡងក្របខ័ណ្ឌមន្ត្រីរាជការនឹងយ៉ាងណាសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏ពណ៌ទឹកប្រាក់បាទដើម្បីជាការលើករាសីបន្ថែមនៅពន្លឺថ្មីទៅចាស់ទៅចង់ធ្វើឲ្យអ្នកផងមើលមកបងប្អូននឹងមានសេចក្តីអាណិតស្រឡាញ់ចូលចិត្តរាប់អានបាទអញ្ចឹងសូមតាមដានស្ដាប់ដូចតទៅឆ្នាំកុរសម្រាប់បងប្អូនដែលកើតឆ្នាំកុរធាតុទឹកពងមនុស្សស្រីថ្ងៃនេះដួងចិត្តរាសីខ្ពស់ត្រដែតការរស់នៅប្រចាំថ្ងៃបើចង់ពឹងពាក់អ្នកដទៃឲ្យជួយរឿងអ្វីមួយដែលតែងតែហុចផលល្អមកវិញតែងតែហុចផលល្អមកវិញគួរជាទីគប់ចិត្តការងារថ្ងៃនេះធ្វើអ្វីងាយឆាប់ចប់និងទទួលបានលទ្ធផលលឿនផងដែរការធ្វើចំនួនជួញដូរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញចូលលោកអ្នកក៏បីបង្កើនការទំនាក់ទំនងជាមួយអ្នកដទៃឲ្យបានច្រើនព្រោះអាចទទួលផលប្រយោជន៍មកវិញយ៉ាងច្រើនជាក់លាក់ពំខាន
បញ្ហាស្នេហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬពោះម៉ាយមីម៉ាយក្តីត្រូវចេះយកចិត្តទុកដាក់ថែទាំចំណងស្នេហាទើបមិនកាត់រឿងបែកបាក់នៅថ្ងៃខាងមុខបាទអញ្ចឹងអ្នកដែលកើតឆ្នាំកុរគួរតែត្រូវរិះពិចារណាឲ្យមែនតើនិស្ស័យខ្ពស់តែក៏ត្រូវមានការប្រុងប្រយ័ត្នដែរក្នុងការដែលយើងធ្វើការងារប្រចាំថ្ងៃក្នុងការងារដែលប្រកបរបររកស៊ីនិងសម្ព័ន្ធភាពស្នេហាបាទជាចុងក្រោយនេះខ្ញុំបាទសូមសន្តិពរជ័យសិរីសួស្តីជ័យមង្គលដល់បងប្អូនប្រុសស្រីដែលកើតនៅឆ្នាំកុរនេះសូមឲ្យជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាកុំភ្លេច share វីដេអូនេះចេញទៅដាក់លេខ649ហើយមុននឹងចេញដំណើរទៅទីឋាននានានិយាយស្តីការងារអ្វីមួយសូមកុំភ្លេចពាក់អាវពណ៌ផ្ទៃមេឃឬក៏អាវពណ៌ទឹកប្រាក់នឹងបានសម្រេចដោយសេចក្តីប្រាថ្នាបានបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះបាទសម្រាប់ឆ្នាំទាំង12ដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺជាក្បួនបុរាណដែលគាត់បានចារទុកមកសម្រាប់ឲ្យកូនចៅជំនាន់ក្រោយអនុវត្តនិងធ្វើតាមអញ្ចឹងបើសិនណាជាបងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលបានស្ដាប់ហើយមានឆ្នាំនៅក្នុងនោះដែរអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នកុំឲ្យមានការខាតបង់ឬក៏រងទុក្ខវេទនាអញ្ចឹងយើងត្រូវប្រយ័ត្នទៅដើម្បីឲ្យមានជោគជតារាសីថ្ងៃល្អសម្រាប់ខ្លួនយើងផងដែរអញ្ចឹងសម្រាប់ក្នុងវេលាឱកាសពេលដែរខ្ញុំសូមជូនពរសិរីសួស្តីជ័យមង្គលចូលមានគ្រប់ក្រុមគ្រួសារលៀបហូរចូលលៀបជោគជ័យសិរីសួស្តីកែឈ្មោះលបាញ់ល្បីចូលដល់គ្រប់ក្រុមគ្រួសារទាំងអស់គ្នាសូមជម្រាបលា